ចាសសូមគោរពនឹងជម្រាបសួរប្រិមិត្តតែងតែនិយមគ្រប់គ្រងនៅលើ FB ចលនយូរបស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងមនឹកស្មានឌូម៉ានិចស្រឡាញ់ឌីសាវេតខ្លាំងប្រៀបដូចម្ដាយទី2ដោយសារតែភ្នំពេញតារាស្រីដ៏មានប្រជាប្រិយភាពកញ្ញាឌូម៉ានិចបច្ចុប្បន្នហាក់ដូចជាមានសន្ទុះខ្លាំងនៅក្នុងការគ្រប់គ្រងតែងតែលេចមុខនៅក្នុងរឿងភាគជាច្រើនគួរឲ្យកត់សម្គាល់ស្របពេលដែលសមត្ថភាពរបស់នាងពិតជាល្អមិនថាផ្នែកសម្ដែងកំសត់ឬការឆ្នះនោះទេជាស្ដែងកាលពីពេលថ្មីៗនេះតារាស្រីរូបនេះបានបង្ហាញទង្វើដ៏ល្អមួយគូឲ្យសរសើរចាស់គូឲ្យសរសើរក្រោយបានជួបរឿងច្បងដែលជាតារាសម្ដែងជើងចាស់ដ៏មានឈ្មោះបោះសំឡេងអ្នកស្រីឌីសាវេតដោយនាងបានធ្វើការបង្ហាញភាពទន់ភ្លន់សំពះដែលក្តីគោរពទៅកាន់គាត់រហូតហៅថាជាអ្នកម្ដាយទី2ទៀតផងបន្ថែមពីនេះនាងក៏បានបង្ហោះសារយ៉ាងដូចនេះថាបានជួបអ្នកគ្រូទៀតហើយគាត់ប្រៀបដូចជាម្ដាយទី2របស់ខ្ញុំអញ្ចឹងព្រោះតាំងតែពីចូលសិល្បៈដំបូងរហូតដល់ឥឡូវនៅពេលដែលជួបគាត់គឺគាត់តែងតែណែនាំនិងលើកទឹកចិត្តរហូតផ្ដល់នៅដំបូងមានល្អល្អហើយគាត់មានប្រសាសន៍ថាជីវិតសិល្បៈអញ្ចឹងហើយកូនតែងតែមានអ្នកស្រឡាញ់អ្នកចូលចិត្តនិងអ្នកមិនពេញចិត្តអញ្ចឹងហើយកូនយ៉ាងណាកូនខំតែធ្វើអំពើល្អក៏ដូចជាខិតខំសម្ដែងឲ្យបានល្អនោះរឿងល្អល្អនឹងមករកយើងមិនខានកូនតែងតែចាំនៅសម្ដីរបស់អ្នកគ្រូនៅពេលកូនមិនសប្បាយចិត្តព្រោះវាធ្វើឲ្យខ្ញុំមានសេចក្តីសង្ឃឹមបន្តដំណើរទៅមុខទៀតសាររបស់ឌួងម៉ានិចទន្ទឹងនឹងសម្ដីពាក្យពេចន៍ទាំងនេះបានធ្វើឲ្យតារាស្រីរូបនេះតែងតែចងចាំនិងស្រឡាញ់ជូចិត្តដល់តារាចាស់រៀមច្បងរូបនេះដែលបានផ្ដល់ដំបូន្មាននឹងការស្រឡាញ់ទៅកាន់នាងខ្លាំងរហូតធ្វើឲ្យនាងមានចិត្តស្រឡាញ់អ្នកស្រីខ្លាំងបែបនេះទៀតផងចាស់ប្រិមិត្តដឹងហើយថាអ្នកស្រីឌីសវេតគឺជាតារាសម្ដែងជើងចាស់មួយរូបដ៏ឆ្នើមដែលទទួលបានការគ្រប់គ្រងខ្លាំងមែនទែនចាស់គឺសឹងតែគ្រប់ចំនួនតែម្ដងមិនត្រឹមតែប៉ុណ្ណោះអ្នកស្រីមិនមែនជាតារាមួយរូបដែលទទួលបានភាពល្បីល្បាញប៉ុណ្ណោះនោះទេថែមទាំងចាស់ជាគ្រូបង្រៀនដល់ចាស់តារាសិល្បៈចំនួនក្រោយៗហើយនឹងលើកទឹកចិត្តណែនាំទូមានទៀតផងដែលធ្វើឲ្យកញ្ញាឌួងម៉ានិចទុកអ្នកស្រីដូចជាម្ដាយទី2នេះហើយគឺជាចាស់ជីវិតសិល្បៈគឺមានអ្នកស្អប់អ្នកស្រឡាញ់បែបនេះហើយដូច្នេះយើងត្រូវតែត្រៀមចិត្តហើយមួយទៀតខិតខំប្រឹងប្រែងសម្ដែងសាច់រឿងនេះឲ្យល្អដើម្បីឲ្យចាំមានអ្នកគ្រប់គ្រងកាន់តែច្រើនផងដែរតាកតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពីពីសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាស់សូមអរគុណសូមជម្រាបលា